បាទមួយមួយអស់គ្នានេះយើងម៉ាស៊ីនបាញ់ថ្នាំខ្នាតតូចទេបាទយួរដៃនេះមកទឹកជប៉ុនណាហើយម៉ាស៊ីនវាម៉ាក Honda បងប្អូនអរគ្នាបាទនេះ Honda ជប៉ុនសុទ្ធបាទកម្លាំងសេះ2សេកន្លះ Honda បាទ G100 បាទនេះ Honda ជប៉ុនសុទ្ធគឺវាយត្រាផុសបាទជាប់នៅស៊ីឡាំងរបស់វាបាទពុំស្លោយចាក់ម៉ាក Honda ជាប់នឹងតួតែម្ដងបាទហើយលេខតួនេះបងប្អូនបាទលេខតួវា30 33 55 8 23បាទ33 55 8 23បាទលេខតួវាអេស្អាតបាទទូចមែនតើបាទហើយតម្លៃបាទខ្ញុំលក់ជូនបងប្អូនធូរទេបាទ190បាទ190ហ្នឹងមានអីខ្លះបាទ190មានម៉ាស៊ីនយួរដៃហ្នឹងមួយបាទតយោសល់មួយយោបឺតមួយបាទតយោចេញអត់មានទេបងប្អូនអរគ្នាបាទបាទឥឡូវតេស្តបងប្អូនមើលហ្មងបាទដាក់ចូលក្នុងធុងពេត្រូឲ្យវាបឺតទឹកបាទបច្ឆេះតម្លៃនេះគឺ promotion ជូនបងប្អូនអរគ្នាបាទ190ហ្នឹងបាទតម្លៃធូរមែនតើបាទពីទឹកយោឲ្យតាអោទឹកខ្លាំងបងនេះបាទបាញ់ថ្នាំបាទគឺអេមណាបាទសាច់មកឡើងផ្សៃជុកមកតែមិនដឹងរត់តែប៉ុណ្្នឹងបាទចង់ខ្លាំងទៅឡើងហ្គាមកបាទទឹកចេញអត់ច្រើនបាទក្រងទីបងនេះបាទក្រងទីក៏ទឹកចេញដែរក្រងទីចង់ស្មាមិនសិនស្ពាយណាបាទបាទស្អាតអេមបាទបាទបួងបាយគឺស្អាតបងប្អូនសំណុំសិនណាអត់មានគ្រឿងក្រៅអាយទេបាទហើយមិនសិនក៏នៅស្អាតដែរតម្លៃ190បាទធូសែនធូអីតម្លៃនេះបាទដោយសារខ្ញុំយកមកធូដែរអញ្ចឹងយកមកធូលក់ជូនបងប្អូនក៏ធូថ្លៃទៅតាមហ្នឹងដែរបងប្អូនណាបាទ190ទេបាទ190មានតយោសល់តយោបឺតបាទតយោចេញគឺអត់មានទេបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទបាទនេះ Honda ជប៉ុនសុទ្ធកម្លាំងសេះ2សេកន្លះបាទប្រើសាំងសុទ្ធណាបងប្អូនគ្នាបាទជាប្រភេទបាញ់ថ្នាំយួរដៃបាទតូចស្អាតបាទអញ្ចឹងបងប្អូនយកទៅប្រើប្រាស់បាទដាក់នៅលើគោយន្តបាទតតយោទឹកយោអីចូលក្នុងធុងថ្នាំទៅបាទអូសតយោដាក់បាញ់ទៅបាទហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងបាទចង់បានប្រភេទបាញ់ថ្នាំទីទូយួរដៃណាបាទសាំងសុទ្ធមកជប៉ុនស្អាតស្អាតតាក់ទងមកខាង APP បានបាទទីតាំងខ្លះគឺមានតែមួយឯងបាទទីតាំងខ្លះគឺនៅគីឡូម៉ែត្រលេខ7បាទនៅខណ្ឌអស័យកែវនៅខាងក្រៅផ្សារច្រាំងចម្រេះអូលេខប្រហែលជា2គីឡូឯងបាទហ្នឹងហើយបងប្អូនចង់មកដល់ទីតាំង chat ចូល page ឬក៏ Telegram ខ្ញុំតម្លាក់ location ជូនបាទហើយបងប្អូននៅតាមបណ្ដាខេត្តជាទិញគឺតម្រូវដាក់លុយមុនណាបាទខ្ញុំផ្ញើបានជូនតាមក្រោយបាទបងប្អូននៅពេញអាចមានដល់ឃ្លាំងបាទអញ្ចឹងវីដេអូមានប៉ុណ្ណឹងបងប្អូនអរគ្នាបាទអរគុណបាទគ្រប់លា។